ទរិទ្ធសង្គមជនជាទីគោរពសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិង NATO ជំរុញឲ្យមានការអត់ធ្មត់ជាអតិបរមាខណៈដែលសេប៊ីនិងកូសូវូបិទព្រំដែននេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហ័សទី29ខែធ្នូឆ្នាំ2022សហរដ្ឋអាមេរិកបកសម្ព័ន្ធយោធា NATO និងសហភាពអឺរ៉ុបបានជំរុញឲ្យមានការអត់ធ្មត់ជាអតិបរមានៅក្នុងតំបន់ខាងជើងសាធារណរដ្ឋកូសូវូនៅចំពោះមុខការបិទព្រំដែននិងភាពតានតឹងជាមួយនឹងជនជាតិដើមសេប៊ីជុំវិញនឹងឯករាជ្យភាពកូសូវូកាលពីឆ្នាំ2008នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃប្រហ័សទី29ខែធ្នូឆ្នាំ2022អរិយៈពេលជាង20ឆ្នាំមកហើយដែលកូសូវូនៅតែជាប្រភពនៃភាពតានតឹងរវាងលោកខាងលិចដែលគ្រប់គ្រងឯករាជ្យភាពរបស់កូសូវូនិងរុស្ស៊ីដែលគ្រប់គ្រងដោយសាប៊ីនៅក្នុងកិច្ចខិតខំប្រឹងប្រែងរារាំងមិនឲ្យកូសូវូក្លាយទៅជាសមាជិកស្ថាប័នអន្តរជាតិកម្ពុជាដូចជាអង្គការសហប្រជាជាតិជាដើមនៅក្នុងសេចក្តីថ្លែងការណ៍រួមសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបបានអំពាវនាវឲ្យគ្រប់ភាគីទាំងអស់មានការអត់ធ្មត់ជាអតិបរមានិងចាត់វិធានការសកម្មភាពភ្លាមៗដែលគ្មានលក្ខខណ្ឌដើម្បីបន្ធូរបន្ថយនូវភាពតានតឹងក៏ដូចជាបញ្ជាឲ្យបាននៅរដ្ឋពើបង្កហេតុការគម្រាមកំហែងនិងការសម្លុតគម្រាមចំណែកឯបេសកកម្ម NATO នៅកូសូវូឬហៅកថា KFOR ក៏បានកាត់សម្គាល់ដែរថាខ្លួនគ្រប់គ្រងកិច្ចសន្តិនិរវាងគ្រប់ភាគីនៅក្នុងការបន្ធូរបន្ថយនៅភាពតានតឹងក៏បញ្ជាក់ផងដែរថាសាប៊ីដែលមានរុស្ស៊ីជាខ្នងបង្អែកបានប្រកាសដាក់កងទ័ពរបស់ខ្លួននៅក្នុងស្ថានភាពប្រុងជើងការខ្ពស់កាលពីថ្ងៃច័ន្ទដើមសប្តាហ៍កន្លងទៅនេះហើយនៅក្នុងពេលជាមួយគ្នាទីក្រុងមូស្គូក៏បានច្រានចោលនៅការចាប់ប្រកាន់របស់កូសូវូដែរថាខ្លួនបានដាក់សម្ពាធឲ្យសាប៊ីបង្កអស្ថិរភាពដោយអះអាងថាអញ្ញាធរសាប៊ីកំពុងធ្វើសកម្មភាពការពារសិទ្ធិជនជាតិដើមសាប៊ីតែប៉ុណ្ណោះនៅក្នុងពេលបច្ចុប្បន្នជនជាតិសាប៊ីប្រហែលជា 50,000 នាក់ដែលកំពុងរស់នៅក្នុងតំបន់ភាគខាងជើងរបស់កូសូវូបានបដិសេធទទួលស្គាល់រដ្ឋាភិបាលទីក្រុងព្រីស្ទីណាឬក៏ចាត់ទុកកូសូវូត្រឹមតែជារដ្ឋឯករាជ្យមួយប៉ុណ្ណោះបុរីមេគង្គឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបុរីមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ